្រៀនអ្នកនរគ្នាថ្ងៃនេះខ្ញុំញ៉ាំបាញ់ឆៅជាមួយនឹងបន្លែហើយមានបន្លែអីច្រើនទៀតហើយនឹងមានម្ទេសហើយនឹងខ្ទឹមហើយនឹងម្ទេសជ្រូកហើយនឹងបបរសាច់មាន់ជាមួយនឹងទឹកត្រីផ្អែមអញ្ចឹងញ៉ាំទាំងអស់គ្នាមុនយើងញ៉ាំយើងលាងដៃសិនអ្នកនរគ្នាអត់ឈ្ងុយខ្ទិះដូងដាក់មួយបន្លែយ៉ាងមកហើយសុំដាក់ខ្ទឹមម្ដងនៅក្នុងនេះមានសាច់ដូចសាច់មាន់ទៅជូតទេមកវិញមក